បាទឥឡូវនេះគាត់ជិះបានដើរមកដល់យើងដល់ទៅទឹកជ្រោះប៊ូស្ការបងប្អូនបាទហៅមកមកគីយោស្រីល្អនឹងម្លងមិនត្រឹងទាំងសា
ស្នាមលឹងទេព្រាត្រីត្រូចឹងដំអើបងពាក់បិណ្ឌបបឲ្យពើមេចុះអាប់ស្រាប់ព្រៃជ្រៃ